បាយគេមែនមកដើរកណ្ដាលផ្លូវគេជិះហ្នឹងខ្ញុំឈ្មោះវិភូហើយខ្ញុំគូក៏បានដែរ ស្គាល់ហើយ You make me wanna be a better តើគ្នាមិនបានមើលនៅសែនឆ្ងាយក្បែរអ្នករឿងគេកំពុងតែពេញនិយមហើយគេទៅមើលគ្រប់គ្នានេះខ្ញុំទៅមើលរោងកុនថ្ងៃហ្នឹងថ្ងៃ14ហើយគេចាក់ប្រចាំងថ្ងៃ12មែនតើទៅរឿងនេះខ្ញុំចាំតាំងតែពីវាចេញ trailer ដំបូងគ្រាន់ឃើញ trailer មកចាប់អារម្មណ៍ហ្មងដោយសារមើលទៅលើប្លង់ថតមើលទៅលើការនិយាយរបស់តួអង្គមានអារម្មណ៍ថាមួយរយៈនេះខ្ញុំចូលចិត្តរឿងខ្មែរមែនតើហើយនៅពេលដែលខ្ញុំទៅមើលថ្ងៃ14នេះគឺខ្ញុំមើល hall ច្រើនមែនតើគឺសិតតែពេញមនុស្សទៅមើលច្រើនមែនតើសង្ឃឹមថានៅពេលដែលគេមើលទៅគេទទួលបានអារម្មណ៍ដូចខ្ញុំថ្ងៃនេះខ្ញុំទៅមើលសាកតេស្ត VIP couple ហើយរឿងនេះវ៉ាវគឺធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលមែនតើខ្ញុំអត់ដូចរឿងមុនទេរឿងភូមិបុរាណទេរឿងភូមិបុរាណខ្ញុំចូលមកអត់តាន់រឿងនេះខ្ញុំចូលមកដល់តាន់រឿងភូមិបុរាណចូលមកខាតសាច់រឿងបន្តិចតែរឿងនេះល្មមហ្មងចាំមើលចូលទៅដល់សាច់រឿងគ្រាន់តែបើកក្បាលមកប្លង់ថតខ្ញុំអឺខ្ញុំមិនបានគេថតលុយមែនមានអារម្មណ៍ថារឿងខ្មែរបើភូមិបុរាណខ្ញុំតសើម្ដងរឿងនេះខ្ញុំតសើកាន់តែខ្លាំងជាងមុនទៀតមានអារម្មណ៍ថាវាវិវត្តទៅមកកម្រិតទៀតខ្ញុំមិនដឹងថាអ្នកដឹកនាំនឹងមិនទេតែខ្ញុំឮលៀងលៀងមកថាគាត់ដឹកនាំរឿងលើកទី1ហើយអ្នកសម្ដែងរឿងហ្នឹងក៏គាត់លើកទី1ដែរតែអឺការប្លង់ថតគឺល្អមែនទែនសម្រាប់ប្លង់ថតហើយខ្ញុំមើលទៅដូចថតនៅសៀមរាបមើលព្រៃប្រឹក្សាមើលដើមឈើមើលទេសភាពប្លង់ថតគឺស្អាតស្អាតយកតែមែនទេណាខ្ញុំមើលសឹងថាយើងអាច screenshot យកទុក save ដាក់ wallpaper ឲ្យបានណារូបវាស្អាតស្អាតពេកសម្រាប់ប្លង់ថតអាខ្ញុំអាចឲ្យដល់8ទៅ9លើ10ប្លង់ថតមើលរឿងភូមិបុរាណល្អរឿងនេះកាន់តែល្អទៀតហើយកន្លែងស្អាតស្អាតភូមិបុរាណមានតែមួយចំនួនទេតែក្នុងរឿងនេះគូច្រើនមែនតែនទាំងទេសភាពទាំងប្លង់ថតគឺស្អាតច្រើនមែនតែនហើយទី2ទៀតអីដែលខ្ញុំភ្ញាក់ផ្អើលគឺតួអង្គសម្រាប់តួអង្គនិយាយពាក្យគាត់និយាយគឺអត់មានរៀបពាក្យទេរឿងពីមុនពីមុនគឺរៀបពាក្យច្រើនមែនតើហើយបន្ទាប់មកអឺតួសម្ដែងយើងគឺគាត់ update ពីបន្តិចទៅបន្តិចតែនៅតែមានអ្នករៀបពាក្យនៅក្នុងតែសម្រាប់រឿងនេះមួយគឺខ្ញុំមើលពីដើមដល់ចប់អត់មានកន្លែងណាដែលតួអង្គគាត់រៀបពាក្យនៅពេលដែលយើងមើលទៅគឺធ្វើឲ្យយើងចូលតួទៅតាមសាច់រឿងមិនមែននៅពេលដែលគាត់រៀបពាក្យមកធ្វើឲ្យយើងនិយាយថាយើងពងមើលកំសត់កំសត់ដល់ពេលគាត់មកអានពុកពុកកាត់អីមែនទេដល់ពេលអញ្ចឹងយើងអត់មានអារម្មណ៍ទៅកំសត់តាមគាត់ថាអូមើលទៅពិបាកចិត្តតាមគាត់ណាពុកពុកគាត់ឈឺអញ្ចឹងតែសម្រាប់រឿងនេះវិញគឺគាត់និយាយមកលះលះមកអឺនៅក្រៅមិនគឺនិយាយអញ្ចឹងហ្មងអត់អត់ចាំតាម script ទេអញ្ចឹងនៅពេលដែលយើងមើលទៅគឺខ្ញុំចាប់ផ្ដើមចូលតួឲ្យរឿងនេះរឿងខ្មែរលើកទី1រឿងស្នេហាដែលខ្ញុំមើលឲ្យចូលតួរហូតដល់ថ្នាក់យំអើយមានឈុតមួយឥឡូវយើងចាប់ផ្ដើម spoil ទៅឈុតអឺកន្លែងវាថាវិភូនឹងពងនៅចាក់ញ៉ាំអីមួយមិត្តភ័ក្តិហើយមិត្តភ័ក្តិរបស់សោតានឹងមកពីពេញគេនិយាយទៅចាក់ដោតដោយវិភូធ្វើខ្ញុំមានអារម្មណ៍ថាក្តុកក្តួលណែនក្នុងអរ៉ាហើយពេលសោតាគេទៅសុំទោសវិភូហើយអឺលួចនាំមិត្តភ័ក្តិទៅកន្លែងដែលវិភូថាកុំឲ្យប្រាប់គេទេណាកន្លែងនោះស្អាតមែនទែនហើយកន្លែងហ្នឹងក៏មានអារម្មណ៍ក្តុកក្តួលក្នុងខ្លួនដែរដោយសារនិយាយចេញមកវិភូគ្នានៅអឺនោះធ្វើឲ្យកាន់តែបាក់ទឹកចិត្តទៀតគ្នាហើយកន្លែងមួយទៀតធ្វើឲ្យខ្ញុំហូរមកច្រោកប្រហើយនៅពេលដែលតួអង្គស្រីមកយកកដោឲ្យវិភូមកដល់ផ្ទះ and then មកដឹងថាអឺខ្លួនឯងពីមុនធ្លាប់ស្គាល់មកវិភូនៅបន្ទួយហើយស្ថាបិតសៀមរាបជាស្រុកកំណើតខ្លួនឯងទេអឺដំបូងការនៅភ្នំពេញហ្នឹងគឺអត់ចង់មកខេត្តទេថារបៀបថានៅភ្នំពេញល្អជាងអីចឹងណាហើយក៏ធ្លាប់ប្រាប់វិភូដែរចង់ហើពីនឹងអីចេញពីខេត្តទៅយើងផ្លាស់ប្ដូរឲ្យដែរចុងក្រោយដឹងថាស្រុកកំណើតខ្លួនឯងនៅសៀមរាបហើយមីងខ្លួនឯងបង្កើតដែលគាត់សុខចិត្តអត់ទៅនៅភ្នំពេញគាត់លក់គេលក់អីទ្រព្យសម្បត្តិអីដើម្បីជួយប្អូនស្រីខ្លួនឯងហើយនឹងក្មួយខ្លួនឯងបានទៅរៀនពេញកន្លែងហ្នឹងមក ទប់ទឹកភ្នែកឡើងជាប់បណ្ដោយវាចូលតួហើយដោយសារគាត់និយាយអត់មានតង់ដល់ពេលហើយការសម្ដែងហ្នឹងគាត់ដាក់ទៅមានឲ្យចូលតួមើលទៅឡើងទឹកភ្នែកខ្ញុំដឹងថាមានគេយំអត់ទេតែសម្រាប់ខ្ញុំគឺហូរទឹកភ្នែកច្រោកតែម្ដងហើយអញ្ចឹងសម្រាប់តួអង្គការនិយាយនិងការដាក់អារម្មណ៍របស់តួអង្គគឺល្អមែនទែនហើយចង់សរសើរមួយទៀតកន្លែងនេះមានអារម្មណ៍ថាពីមុនយើងអាចថាតួឯកគាត់អាចផ្លាស់ប្ដូរខ្លួនបានច្រើនពីការគាត់និយាយតង់តែនៅតែមានតួបន្តបន្សំដែលគាត់នៅតែនិយាយតង់តែសម្រាប់រឿងមួយនេះ no គ្មានទេបាទខ្ញុំសង្ស័យអ្នកដឹកនាំគាត់បខំឲ្យតួអង្គមួយមួយត្រូវតែនិយាយចេញជាធម្មជាតិឬក៏មិនខ្ញុំមានអារម្មណ៍ថារឿងពីមុនអឺគាត់ប្រឡែងណាគាត់បត់តែ script ទៅចង់និយាយចេញមករបៀបម៉េចក៏បានដែរឲ្យគាត់មើលទៅថាអ្នកដឹកនាំគាត់មើលទៅថាokay អឺរៀងចូលតួឬក៏ដាក់អារម្មណ៍លេងហើយតែមានអារម្មណ៍ថាកន្លែងនេះគាត់បខំឬក៏មិនខ្ញុំមើលតួមួយចំនួនតួអ៊ំអ៊ំចាស់ចាស់ដែលគាត់ធ្លាប់លេងរឿងហើយលេងរឿងពីមុនគឺគាត់និយាយតង់តែចូលមកដល់រឿងនេះគឺគាត់អត់មានប្រើតង់ទេអត់និយាយបែបរៀបពាក្យទេគឺនិយាយចេញមកឡើងធម្មជាតិហ្មងខ្ញុំសប្បាយចិត្តមែនទែននៅពេលដែលមើលរឿងហើយអត់មានកន្លែងដែលគាត់និយាយតង់ណាអញ្ចឹងជាចំណុចទី2គឺការចូលតួហើយនិងការនិយាយតង់នេះគឺអាចថា9លើ10ហើយចុងក្រោយគេគឺសាច់រឿងសាច់រឿងយើងមើលទៅវា okay មកមក okay ដោយសារតែសាច់រឿងកន្លែងខ្លះយើងអាចដឹងមុនអញ្ចឹងហើយគាត់អឺ style របៀបថាមកពីពេញហើយមកដល់ស្រុកស្រែអាហ្នឹងវារឿងហ្នឹងវាមានច្រើនមែនតើមិនមែនមានតែរឿងសែនឆ្ងាយក្បែរអ្នកហ្នឹងមួយទេរឿងផ្សេងផ្សេងក៏វាមាន style អញ្ចឹងដែរសូម្បីតែរឿងភូមិបុរាណក៏មកពីពេញហើយមកដល់ស្រុកស្រែមានបញ្ហាអញ្ចឹងតែរឿងនេះ plot twist កន្លែងដែលគាត់ដឹងថាខ្លួនឯងតើពិតជាអ្នកខេតដែរទេយ៉ាមកអាចតែ7លើ10ឬក៏8លើ10 okay អញ្ចឹងសម្រាប់សម្រួលមកទាំងអស់គឺរឿងនេះគឺខ្ញុំ rate ឲ្យដល់9លើ10សម្រាប់រឿងខ្មែរមួយនេះហើយខ្ញុំគិតថារឿងខ្មែរផ្សេងផ្សេងគាត់គួរតែយកគំរូតាមរឿងនេះខ្ញុំអត់ដឹងថាគាត់បាត់ចិត្តចំណាយប្រហែលទេតែខ្ញុំគិតថាអាចនឹងមិនច្រើនប្រហែលទេទាំងដែលរឿងខ្លះអឺចំណាយបាត់ចិត្តអូគឺចេញមកអូក្រុមហ៊ុនយើងគឺចំណាយបាត់ចិត្ត30 40ម៉ឺន20ម៉ឺនអីណានៃតួអង្គគឺច្រើនតែចេញមកគឺអត់ដល់រឿងនេះទេគឺខុសគ្នាឆ្ងាយមែនតែនរឿងនេះគឺគេធ្វើល្អមែនតើខ្ញុំអត់ដឹងថាបាត់ចិត្តគាត់ច្រើនដែរឬក៏ត្រឹមប្រហែលទេតែរឿងគាត់ល្អខ្ញុំសង្ឃឹមថា Tiny Film ហើយនឹង Westic Media ឯដែលគាត់នាំរឿងហ្នឹងមកហើយនឹងអ្នកដឹកនាំរឿងខ្ញុំសង្ឃឹមថាគាត់នឹងមានរឿងថ្មីទៀតហើយប្រភេទបែបផ្សេងអាចមិនមែនជារឿងស្នេហាក៏បានដែរឬក៏រឿងស្នេហាទៀតក៏បានដែរតែយើងសាច់រឿងផ្សេងយ៉ាខ្ញុំសង្ឃឹមថាគាត់នឹងមានរឿងអញ្ចឹងទៀតហើយនឹងអត់មាននិយាយតង់ទៀតសង្ឃឹមថារឿងខ្មែរនឹងមើលគំរូរឿងនេះហើយសង្ឃឹមថាគ្នាយើងនឹងទៅគាំទ្ររឿងខ្មែរមួយនេះឲ្យបានច្រើនខ្ញុំមិនដឹងថាគ្នាយើងឥឡូវបើសាក់ទៅមើលទៅខ្ញុំគិតថាប្រកាសជាពេញចិត្តហើយដោយសាររឿងនេះខ្ញុំខ្ញុំសរសើរដាច់ពីមាត់ទេតាប៉ុណ្ណឹង bye. You